លោកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកសុជាតរេសីសម្រាប់ថ្ងៃពុធ2រោចខែស្រាតឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវថ្ងៃទី25ខែសីហាឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតតឹកពងទេវរាប្រោរសៃរបស់លោកដែលកាត់ឆ្នាំជូតថ្ងៃនេះឡើងខ្ពស់ត្រដែនទំនីទីថារកកិច្ចការដែលលកកកទាំងប៉ុន្មាននៅក្នុងថ្ងៃចាស់និងផ្លាស់ប្រែមកជាល្អប្រសើរឡើងវិញនៅក្នុងថ្ងៃនេះសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាគឺលោកលឿនប្រៀបដូចជាទឹកនឹងត្រីហើយស្រស់បំប្រោងដោយប្រៃប្រក្សាត្រូវទឹកសន្សើមនេះពេលប្រកប្រលឹមឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរសៃរបស់អ្នកដែលកាត់ឆ្នាំឆ្លូវថ្ងៃនេះឡើងខ្ពស់ត្រដែនលោកអ្នកប្រហែលជាមានគម្រោងអ្វីមួយប៉ុន្តែមានគំនិតសង្ស័យថាវាមិនអាចទៅរួចមែនទេកុំបារម្ភអីក្នុងថ្ងៃនេះការងាររបស់លោកអ្នកនឹងសម្រេចចេញជាលទ្ធផលល្អប្រសើរដោយក្តីរំពឹងទុកចំពោះរឿងគ្រួសារនិងស្នេហាមានភាពផែមលែមត្រចះត្រចំឆ្នាំខាលធាតឈើពងយ៉ាស្រីអស់លោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរសីមិនសមមុននឹងសម្រេចចិត្តធ្វើអ្វីមួយសូមគិតគូរឲ្យបានល្អល្អន់ព្រោះថាការសម្រេចចិត្តលឿនពេកអាចនាំរឿងសៅហ្មងចំពោះខ្លួននិងក្រុមគ្រួសារសូមធ្វើចិត្តឲ្យសប្បាយរីករាយជៀសវាងប្រាពីអសរោះឬជាប្រតិចជាដើមសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាមានភាពតែមលែមជាមួយគ្នាដូចសពមួយដងឆ្នាំថោះធាតឈើពងមនុស្សស្រីអលូនអ្នកដែលកាត់ឆ្នាំថោះថ្ងៃនេះរសីមិនសមថ្ងៃនេះទំនាយទីថាលោកអ្នកនឹងជួបរឿងរ៉ាវជាច្រើនក្នុងជីវិតមានទាំងរឿងល្អនិងមិនល្អប៉ុន្តែទោះបីជាយ៉ាងណាលោកអ្នកគ្រាន់តែរក្សាសភាពចិត្តឲ្យបានស្ងប់ឆ្លើយតបទៅនឹងបញ្ហាដោយសតិនិងបញ្ញានោះអ្វីគ្រប់យ៉ាងនឹងល្អប្រសើរសម្រាប់រឿងគ្រួសារនិងស្នេហាគឺនឹងគ្មានបញ្ហាអ្វីនោះទេបើសិនជាលោកអ្នកកាន់ចិត្តខន្តីឆ្នាំរោងធាតមាសពងទេវរាប្រោរសៃរបស់អ្នកដែលកាត់ឆ្នាំរោងថ្ងៃនេះធ្លាក់ចូលក្នុងថ្ងៃនេះទំនាយទីថាលោកអ្នកនឹងជួបរឿងធុញថប់ស្មុគស្មាញព្រោះតែការងារនឹងគ្រួសារគឺអាចនឹងមានរឿងសៅហ្មងជាក់ជាមិនខានឆ្នាំម្សាញ់ធាតភ្លើងពងមនុស្សប្រុសរសៃរបស់អ្នកដែលកាត់ឆ្នាំម្សាញ់ថ្ងៃនេះល្អបង្គួរទំនាយទីថាបើទោះបីជាមានផ្លូវជាច្រើនដែលលោកអ្នកត្រូវធ្វើដំណើរក្នុងជីវិតប៉ុន្តែដោយសារតែការគិតបែបសតិធិនិយមនោះផ្លូវដែលលោកអ្នកសម្រេចចិត្តថាជ្រើសរើសគឺជាផ្លូវដ៏ត្រឹមត្រូវបំផុតចំពោះក្នុងរង្វង់គ្រួសារនិងស្នេហាគឺមានតែភាពកក់ក្ដៅនិងការយល់ចិត្តឆ្នាំមមីធាតភ្លើងពងទេវរាស្រីអលូនេដែលកាត់ឆ្នាំមមីថ្ងៃនេះរសីមត់សុំទំនីទីថារកការទំនាក់ទំនងនិងរបរជួញដូរផ្សេងផ្សេងបើទោះបីជាមិនសូវរីចម្រើនតែក៏មិនជាចំណេញអ្វីជាដំកំភួនដូច្នេះចាប់ប្រកាន់ចិត្តឲ្យធ្ងន់ហើយគ្រាន់តែសម្រួលអារម្មណ៍ធ្វើកិច្ចការឲ្យអស់ពីចិត្តគឺជារឿងដែលល្អបំផុតចំពោះបញ្ហាគ្រួសារនិងស្នេហាគឺចាស់សម្រងគ្នាជាធម្មតាឆ្នាំមមែធាតមាសពងទេវរាស្រីថ្ងៃនេះលោកអ្នកដែលកាត់ឆ្នាំមមែរសីមិនសុំទំនីទីថាលោកអ្នកនឹងជួបរឿងសៅម៉ងបន្តិចបន្តួចថ្ងៃនេះនៅមានមនុស្សមកពីចម្ងាយមកទំនាក់ទំនងដើម្បីពឹងពាក់ស្នាអាស្រ័យចូលមានចិត្តអត់ធ្មត់ខន្តីដោះស្រាយបញ្ហាដោយសន្តិវិធីចំពោះរង្វង់គ្រួសារនិងស្នេហាគឺមានភាពល្អប្រសើរឡើងប្រសិនជាកាន់ចិត្តខន្តីឆ្នាំវើកធាតដែកពងជាប្រុសថ្ងៃនេះលោកអ្នកដែលកាត់ឆ្នាំវើករសីឡើងខ្ពស់ត្រដែនទំនីទីថាលោកអ្នកត្រូវបានភ្ជាប់ទៅនឹងអ្វីមួយដែលធ្វើឲ្យអ្នករងមមជានិច្ចទាំងពេលនេះនឹងទៅថ្ងៃខាងមុខចំពោះរឿងគ្រួសារនិងស្នេហាគឺលោកលឿនតែត្រចំដោយទឹកអបបំពង់ខ្ចីមានតែភាពសក្តំរមនីឆ្នាំរកាធាតដែកពងជាប្រុសអលោកអ្នកដែលកាត់ឆ្នាំរកាថ្ងៃនេះរសីមិនសមទំនីទីថាលោកអ្នកនឹងមានបញ្ហាស្មុគស្មាញគិតមិនចេញព្រោះតែបានរៀបចំផែនការជីវិតជាច្រើនតែមិនបានសម្រេចអ្វីជាដំកំភួនសោះប៉ុន្តែក្នុងថ្ងៃនេះចូលយកផែនការមួយក្នុងចំណោមនោះមកអនុវត្តឲ្យលេចចេញជាលទ្ធផលនោះបញ្ហា stress ក៏អាចរសាយបានខ្លះខ្លះផងដែរចំពោះរឿងគ្រួសារនិងស្នេហាគឺមិនមានបញ្ហាលកកអ្វីនោះទេឆ្នាំចធាតដីពងយ៉ាស្រីលោកអ្នកដែលកាត់ឆ្នាំចថ្ងៃនេះរសាយធ្លាក់ចូលទំនីទីថា
លោកអ្នកជួបតែរឿងស្មុគស្មាញខ្វល់ខ្វាយចិត្តរសាប់រសល់មិនស្រឡះក្នុងខ្លួនប៉ុន្តែបញ្ហានេះមិនមែនពិបាកដល់ថ្នាក់កាយខៃមិនបាននោះទេគឺលោកអ្នកគ្រាន់តែចាប់ដើមប្រមូលរករឿងរ៉ាវល្អល្អដែលធ្វើឲ្យលោកអ្នកសប្បាយចិត្តត្រឡប់មកវិញចំពោះស្នេហានិងគ្រួសារគឺនឹងល្អប្រសើរប្រសិនជាលោកអ្នកវឹកវល់ចិត្តឲ្យស្ងប់បានឆ្នាំកុលធាតុទឹកពងមនុស្សស្រីរស្មីរបស់លោកអ្នកដែលឆ្នាំកុលថ្ងៃនេះមិនសូមតាមទំនេះទីថាបើសិនជាលោកអ្នកមិនមានអារម្មណ៍ល្អជាមួយការងារហើយមានការធន់ទ្រាំអ្នកគួរតែលំអំដល់ពេលក្នុងការផ្លាស់ប្ដូរវិហើយចំពោះរឿងគ្រួសារនិងស្នេហាគឺនឹងល្អប្រសើរប្រសិនជាលោកអ្នកកាន់ចិត្តខន្តីនៅក្នុងខ្លួន